DAP Plus New សូមស្វាគមន៍ឆ្នាំ2020អាស៊ានទទួលភ្ញៀវទេសចរធ្លាក់ចុះប្រមាណជា20លាននាក់ដោយសារតែវិបត្តិ COVID-19ដោយសាររងផលប៉ះពាល់ពីវិបត្តិជំងឺ COVID-19 ធ្វើឲ្យតំបន់អាស៊ានទាំងមូលទទួលបានភ្ញៀវទេសចរអន្តរជាតិតែ26លានអ្នកប៉ុណ្ណោះក្នុងឆ្នាំ2020កន្លងទៅពោលគឺមានការធ្លាក់ចុះក្នុងអត្រា 80.5% នេះបើយោងតាមក្រសួងទេសចរស្ថិតិនេះត្រូវបានបង្ហាញឡើងក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីទេសចរអាស៊ានលើកទី24នាព្រឹកថ្ងៃទី4ខែកុម្ភៈឆ្នាំ2021កិច្ចប្រជុំរដ្ឋមន្ត្រីទេសចរអាស៊ានលើកទី24និងកិច្ចប្រជុំពាក់ព័ន្ធមួយចំនួននៃឱកាសនេះត្រូវបានដឹកនាំដោយលោកបណ្ឌិតថោងខុនរដ្ឋមន្ត្រីក្រសួងទេសចររដ្ឋមន្ត្រីក្រសួងទេសចរអាស៊ានបានបង្ហាញនៅកង្វល់អំពីផលប៉ះពាល់នៃវិបត្តិជំងឺ COVID-19 លើវិស័យទេសចរវិស័យការងារពិសេសគឺវិស័យសេដ្ឋកិច្ចបន្ថែមពីនេះទៀតរដ្ឋមន្ត្រីទេសចរអាស៊ានក៏បានបង្ហាញពីការសោកស្ដាយយ៉ាងខ្លាំងចំពោះការធ្លាក់ចុះនៃចំនួនភ្ញៀវទេសចរអន្តរជាតិមកកាន់តំបន់អាស៊ានដោយនៅក្នុងឆ្នាំ2020ចំនួនទេសចរអន្តរជាតិធ្វើដំណើរមកកាន់អាស៊ានមានត្រឹមតែប្រមាណ26លានអ្នកប៉ុណ្ណោះធ្លាក់ចុះ 80.5% ជាការឆ្លើយតបនាកិច្ចប្រជុំដ៏មានសារៈសំខាន់នេះរដ្ឋមន្ត្រីទេសចរអាស៊ានទាំងអស់បានឯកភាពគ្នាអនុម័តលើសកម្មភាពការងារស្ដារវិស័យទេសចរអាស៊ានឡើងវិញក្នុងផែនការយុទ្ធសាស្ត្រទេសចរអាស៊ានឆ្នាំ2016ដល់ឆ្នាំ2025ដំណាក់កាលទី2គួរបញ្ជាក់ថាកាលពីឆ្នាំ2019តំបន់អាស៊ានទាំងមូលទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណ133លាននាក់កើនឡើង7%បើធៀបនឹងឆ្នាំ2018